ចុងសប្តាហ៍ថ្ងៃទី22នេះគឺត្រីត្រីស្លាតមួយខាំរហុកពីកតុយក្រូចឆ្មាពីរផ្លែអមសណ្តែកគួរខ្ទឹមសគល់ត្រីរំដេងលក្រូចម្ទេសក្រោមការ៉ុតដាក់យកពណ៌ណាបងសណ្តែកបដោះជីស្លឹកខ្ទឹមដាក់ក៏បានមិនដាក់ក៏បានជីក៏ដាក់ដើម្បីឲ្យឈ្ងុយ OK នឹងគ្រឿងទេសបន្ថែមទៀតប៊ីចេងស្ករអំបិលឬក៏ទឹកត្រីបើមិនដាក់បោកអាចប្រើទឹកត្រីបានតាមចំណង់ចំណូលចិត្ត OK ដាក់ផ្ទះមកយើងដាក់ទឹកល្មមមកលៃលោកមើលមកស្មើទឹកស្មើបន្លែមកកាក់ដាក់ប៉ុណ្ណឹងគល់ក្រែមដេញតិចទឹកក្រូចពុះចាំពុះចាំយើងដាក់ហុកឲ្យច្រាំហើយកូរជាមួយម្ទេសមួយខ្ទឹមត្រីនេះយើងច្បាច់ក្រូចឆ្មាលាយហើយក្រូចឆ្មាដាក់ពីរបើទីជូរតិចច្បាច់ក្រូចឆ្មាមួយទៅពេលដែលយើងកូរទៅវាវារលេះពីគ្នាបើយើងក្រូចឆ្មាដាក់តាមក្រោយវាដាក់ដុំដុំដាក់កូរកូរចាំស្រង់ទឹកត្រីលើអីចេញតាមក្រោយអានេះបើយើងដាក់ឲ្យឈ្ងុយយើងមិនដាក់ក៏បានដាក់តែរំដេងក៏បានខ្ទឹមយើងចង់ខ្ទឹមសយើងថែមខ្ទឹមក្រហមទៀតបាននេះអស់ខ្ទឹមក្រហមដាក់បានខ្ទឹមក្រហមដាក់ខ្ទឹមប្រាំក៏បានដែរមកវាពុះរឿងឈ្ងុយតិចមកចាំយើងដាក់ត្រីស្លាដេកកោសនេះគឺដាក់ត្រីស្លាចូលត្រីដាក់តាមចំណូលចិត្តមានតិចមានច្រើនខ្ញុំតែ2នាក់ត្រីដាក់កាន់ច្រើនកាន់អបាន2ខាំល្អនេះតែ2នាក់ដាក់ច្រើនសល់ស្ដាយ OK កូកូវាស្លាប់ទៅត្រីវេលាឆ្អិននេះ OK ដាក់នេះវាមានចេករ៉ូឌីស្កររ៉ូឌីដាក់តិចតិចបាទគ្រឿងប្រៃទៅសាប្រហុកយើងគឺប្រៃដែរហើយតិចទៀតខ្ញុំបន្ថែមរសជាតិទឹកត្រីបន្តិចដើម្បីបញ្ចាប់ជាតិទឹកត្រីប្រើត្រីទិញមកពីស្រុកសៀមនៅពេលយកវាជាប់ព្រំដែនសៀមដាក់លៃមកមកមកបានចំណូលចិត្តយើងកូរចូលគ្នាហើយដាក់តែដល់រំមកទៅមានការ៉ុតមានស្លៃដាក់ឲ្យពុះលក់លក់មើលវាសំរុំហើយដាក់នេះចាប់មានស្បែកដោះជីជីក្រហមជីពីត្រកូនហើយទឹកខ្ទឹមអាហ្នឹងដាក់ណាដាក់តែជីក្រហមទៅទេក៏បានដែរយើងមួយចិត្តមិនទេយើងដាក់តែមួយក្រកបានដែរហើយយើងចូលនេះគ្នាទម្លាប់គ្រួសារខ្ញុំបាទថាខាងគ្រួសារផ្សេងក៏ធ្វើតាមហ្នឹងតាមផ្សេងផ្សេងគ្នាបាទអរគុណច្រើន OK រួចរាល់មួយមកចុងសប្តាហ៍ថ្ងៃទី22មីនាចិត្តចូលឆ្នាំខ្មែរ